dây cha cô có chọn lan phong lối đằng mong pi triệt quát miên đặc bia chầm lại cùi khát khlang nằm tèn trong pua sát rương để quát ban trai đầm lệ mà nắng quát miên chung tha sệt pรับthà sát rương mùi ní vìการล้างการปิดลามชั้นปีปอนอภัยปรามทำไมนังไอไปเด็กquátจมูกนังปุ๊มาบอกquátใส่ปีเนี่ยเตี้ยเรียบจำกลุ่มร้องตะดาเลยในตามแขดมุนไปเด็กปุ๊quátล้างตะดาเลยในตามแขดมายกปุ๊มาใส่บ่สนิทมันแน่มันมาเกยนับแต่สนิทโดยสารจับเนี่ยต้องช่างชิงเกยจังนะให้ปุ๊quátเงือบเติมบางใบบางบุญพลือพองบัสันจิงเงือบประโยชน์มันเนี่ยนังเตี้ยคือเว้นช่างครั้งจำได้บัดแพะบอกquátมันเนี่ยเตี้ยคือcây nó phải bảo cây thọ mà đa tề, bữa phải bảo cây nó cứ chỉ plei tầm muối để con chi từ đa lên nâng ai chẳng á, chẳng bạch ao cây mà cây nó phải bảo quạt tề, chẳng sinh có bên tùng lọt muối, ao tập bên để quạt cây nó không phải tông chỉ muối nâng cụ mẹ bảo quạt, cứ quạt sờ bầu rương giấy khi khang ở tầng này, quạt giấy khi ở chop sao, giấy tăng vì máu bùng vẩy giúp là hô đau mang muối cả lá, cứ ở đây ở pu nên nó tầng này, hai nhom chưa tham mến bên tầng quạt tề, xong bây tầng này tầng này cả đào nhom cả đào, ao tập ban cây mà tông chỉ muối nâng cụ mẹ, cứ mình che ở rương giấy tề, chẳng để sao ta sinh quạt mới khanh than trẻ, cho đôi chi ở đây cái đáy là con ngớp tới tầng dục tầng móng từ bên nước mang muối cả hai chẳng á, có chập đám điệp trăm cả điệp trăm ấy đuôi, có tay tập hẹp bộ mạng còn mình đã tiết để cây nó phải xe nhẹ, tay hẹp thá chập điệp trăm luôn điệp trăm cả điệp trăm ấy màu, mỏng pi ấy bộ quạt chi thật đào hai trăm chân màu mỏng từ chẳng sinh nó về quạt giấy khi chập á, có chập đám chi làn chân bị phải bảo quạt phần tại tập bảo bộ mạng quạt lan này quạt chi nó cứ chỉ làn bọt sinh luôn ai nâng ảnh, chẳng về để quạt chi thật tam plei tập bộ mạng bảo quạt đắc tham,เรานึกกูสงัดคลั่งเหมือนแดนตั้งแต่เพลย์ขนมคร้องให้ก็จะเพลย์เชียร์ทอมไล่ต่างๆนี่ปนใต้สงัดนะมินลันแบบโตบากเตอมวยทอมมาได้บางปีเตียท้ายอัดมินปีไหนคือจีไฟไอ้กระดาษยุบมาแบบปันนังเตะบางมินกับมินแต่เนี่ยได้พักฝังพักไอ้จังเติมจังนั้นเป็นเด็กกดจีแต่เราเพลย์แต่ปุ๊บมากัดกับบัตเตอร์การเตะปุ๊บเพลย์นึกกูวิตุยคลั่งเหมือนแดนประตูใบจีกดบัตโจเตอร์บ้านก็bạn nó không cả bắt tậpมาเว้นได้จังให้กอดกับจีลานไปจุ่มเฮียงให้ชอบลานไปจุ่มเฮียงนั้นได้แผลปุมาก็ได้ฉับเชนเมาโดยเพลย์เด็กปุมากดดาวลางมานั่งก็มันช่างไปคิดประมาณได้ดาวเติมตามร้อยไม้ไอ้คือดาวกลายลานในกดจอดนั่งไงกดเตะเตือนปุมาบอกกดพองไอ้เป็นอย่างเมาจังนะหรือซาแต่กดดังทับปุมากดมันเนี่ยนั่งคือเฟิร์คลุนยูครั้งไงเฟิร์คลุนอย่างเขานักกดซ้ายเตอ50 นาทีได้ตำรวจเฟิร์คลุนให้โดยปุมากดแบบนั้นคือสลายพิบสะอาดเลยจังนะจังกดกับชอบลานจุ่มเฮียงนั่งให้ก็ไปใช้ลานเจ้าแล้วเป็นกดไปใช้ลานเจ้าแล้วกดใบสีเหนียวเจ้าด้วยขี้กดคลายทางบนเส้นกดบนรถลานมองอาจหนึ่งเป็นลานกงแต่เนื้อหรือกลานไอ้บาดมาจุดมาบอกกดไอ้จังตึงจังกดกับไปใช้ลานเจ้าให้บาดจุ่มเรียงติ๊กให้กดบาดเลยทำสันนิษฐานกุยข้างลานต่างปีเนี่ยเป็นกดกุยข้างลานต่างปีเนี่ยนั่งจดตูสับเรียงคล้วนด้วยก้อนใหญ่ขึ้นส่วนแต่เมาเลยจังนะใหญ่ปีนี้ปีนู้นเองจังตึงใหญ่บ้านพายจุดตรงดับตีก็ซับแต่ลือสำเร็จกี่คู่ขจัดลานปังให้สำเร็จคู่ขจัดลานนั่งคือลือปีข้างได้สนิทกดกุยนั่งไงกูปีกลายในก่อนกุยนั่งจังเราไปเด็กก่อนลือเพื่อนก่อนเงี้ยแต่มือเพลียมปุ๊แม่ก็กับบ้านลือสำเร็จกูกับจะลานังได้จังปุ๊แม่ก็เงี้ยแต่มือได้นึกไปเด็กปุ๊แม่ก็เงี้ยแต่มือได้นั่งก็มันเคยไอเต้แต่เคยสมัยแต่กอดกับบ้านเคยไอได้สนิทกว่าจะได้แต่เคยดิชาสำเร็จนั่งมันเป็นสำเร็จแคลไอเมาไว้นะคือสำเร็จกูกับจะลานังไงกอดบ้านเฟียมือแต่แขวจังนะแต่มือแต่ก่อนมันเคยไอสาวเคยแต่ชกายมือกดแต่ดาวมาให้พนัยวิสำลังมือลานกอดบ้านจะไหลจังเติมเจ้าสนิทกอดกับบัตรเฟียลานไปให้บัตรกระลือซาวเดดะซาวลานจังนะrồi còn quay bắt tiệt quay ban màn tích tiết có sắp từ lư sầm lấy cô chọn lan mà đong thế này cô băng và tay sầm lấy những cứ cô chân bị khang phụ mẹ bảo quạt mà đòn hay còn là lư chân quạt tầm pí năng nghệ tầm mưa cả lại nằng bất tại mình khơi ai tiết đây chẳng gì anh mình khơi say sả bàn tay bay chỉ bàn khơi sky đang đào từ một lan bảo quạt hay nhanh thông mình đào từ một lan bảo quạt hay vì nhanh thông mình đôi mưa mà ai chân tay mình mưa mà quạt thế nhá mưa tư cả lại ai xây nhà này chụp hiên lan quạt năng ảnh chắc sẽ biết nó quạt chân lan chạy sầm lấy mau bị ná thế thay bị lư nó chụp hiên phụ mẹ bảo quạt lư nó cái kháng khao cô lại kháng khao ấy cô băng hay cô chụp mình lan bảo phụ quạt năng tiệtจังสนิทเป็นนั่งจมูกนังปูมาบอกว่าเลือกได้ลางตั้งปีเจ๊ดำไม่จ้องบางหางทางปูก็ไม่บานคู่กับเจาะเลนเตะปลุกเป็นนั่งกอดตกจัดเคลียร์หลังเคลียร์ก็กระทำปลายจะปีน่ะกอดนั่งเตรงให้เป็นตะเมาใช่ไหมนะโยดได้ลุยกูเลยจังแต่กอดเลือกได้ลางตั้งปีเลือกแต่ด่างลางตั้งปีบางหางทางกอดบานกูเตะจังต้องเป็นเลือกได้ลางตั้งปีเนี่ยสำเร็จกูกับเจาะล้านแต่ลือไหลลือปังจมเป็นลานสนิทเป็นนั่งกอดจากลางเรียงไพ่ต่างๆนี่กอดไพ่ขาดทำเป็นเจ้าด้วยกับเป็นไอเหม็นสู้ละกอดกับบากลานเตะขังมกติ๊กเตะชายไปหาจิกตรงประมวลปลาไม้แต่ในขังมกนั่นคือเป็นแต่บอกเกยได้เป็นแต่นั่นคือเก็บบัตรเพลิงได้ลุอะไรไงใครตามเพลิงก่อนเลยจะสงัดตายจังกอดบากแต่ชอบหนึ่งหมกนั่งรถก็ชอบลานด้วยก่อนหลักซาวต่างในคลองลานบอกว่าได้ให้กุยไปต่อจิตแล้วเป็นก่อนกุยไปต่อจิตนั่งพวกกอดบานจะจูสาไปต่างขณีใครแบบพวกกอดคือกุยเงียมให้สลังมือชาวลางนะแล้วเป็นสลังชาวลางเนี่ยก็ลื้อสำเร็จกู้กับเจาะลานที่ไหนปังปีกู้ปีมกปีจุ่มเฮียงปีกรอยกู้จมเวลานกอดมองกู้ชอบสามองไงปีนี้กอดนัวคลุนคลังอ่ะสนิทกอดมือสลังมือแฉสลังมือปีจุ่มเฮียงคลุนกอดมือตะขอยมือตะไอ้ยัดเคยเนี่ยต่างนี่มันตั้งเป็นกอดเงี้ยสำลังตะกลายพวกแม่บอกกอดกุยกอดบานเคยมันนึกใส่ชนะนึกใส่ชนะเนี่ยนั่งเอาหมกมือแฉเนี่ยใส่นี่คือไปอาซออายุไปหาจากตรงจัดสับ
អាចនឹង70ជាងឯនឹងឯងពាក់អាវសពៀនេះកសែងដូចទឹកមកពីវត្តអំពីអីចឹងណាអោនមុខចុះមកឲ្យឈរនៅកន្លែងមកខាងដែលពួកម៉ែរបស់គាត់អង្គុយនឹងឯងចឹងអោនចុះមកចេះអញ្ចឹងស្និទ្ធគាត់ដឹងថាអូប្រហែលជាប្រភពសម្លេងដែលគោះហ្នឹងគឺមកពីយាយម្នាក់ហ្នឹងអញ្ចឹងស្និទ្ធគាត់ក៏លូកកបោបលុយយកលុយប្រហែលជាខ្ទង់10000ដកពីកបោបរួចហើយហុចឲ្យពួកម៉ាក់របស់គាត់ដោយសារតែយាយម្នាក់ហ្នឹងគឺឈរនៅមកខាងដែលពួកម៉ាក់របស់គាត់អង្គុយទេអញ្ចឹងហុចឲ្យពួកម៉ាក់របស់គាត់ប្រាប់ថានេះបើកញ្ចក់ឡានហុចឲ្យគាត់ទៅប្រហែលជាអ៊ំម្នាក់យាយម្នាក់ហ្នឹងគាត់ជាអ្នកគោះកញ្ចក់ឡានសុំលុយសុំអីចឹងហើយគាត់អ្នកសុំទានសុំអីចឹងណាគាត់ប្រាប់ពួកម៉ាក់គាត់ចឹងពួកម៉ាក់គាត់ងាកមើលហើយមើលចុះមើលឡើងរៀងលើដោយសារពួកម៉ាក់របស់គាត់មើលឃើញទេប៉ុន្តែស្និទ្ធគាត់នៅតែបានឃើញយាយហ្នឹងចឹងយាយហ្នឹងនៅតែបន្តឈរកន្លែងកញ្ចក់ឡានពួកម៉ាក់របស់គាត់ហើយមើលមកគាត់ឲ្យញ៉ាំដាក់ចេះញ៉ាំដាក់មកគាត់ហ្មងឲ្យពួកម៉ាក់របស់គាត់ប្រឹងរោចឹងណាស្និទ្ធក៏ហុចលុយឲ្យទៀតថាចេះយកលុយឲ្យគាត់ទៅឲ្យគាត់ហើយហាន់គាត់ទៅបាត់ហាន់នឹងយើងនឹងរបៀបថាកុំឲ្យគាត់គោះកញ្ចក់ឡានទៀតនាំតែញ៉ៃចឹងណាពួកម៉ាក់របស់គាត់ថាអត់ទេអត់មានឃើញយាយណាទេអត់មានឃើញទេនៅពេលហ្នឹងគឺនៅសល់តែពីរអ្នកអញហែងទេអត់មានពីណាគេទេប៉ុន្តែស្និទ្ធគាត់ប្រាប់ថាយាយមួយដែលឈរចិត្តហែងហ្នឹងយាយមួយដែលឈរចិត្តហែងហ្នឹងឯងចឹងពួកម៉ាក់គាត់ថាឈួតមែននិយាយស្អីឡាប់ចឹងឬសបល់ឡាទៅផ្ទះវិញលើឈប់ទៅឈប់អីលើអីកុំឲ្យនិយាយទៀតអីចឹងពួកម៉ាក់គាត់ខ្លាចដែរអញ្ចឹងណាស្និទ្ធគាត់នៅថាយាយមួយហ្នឹងពេលហ្នឹងគាត់ទាំងពីរនាក់ក៏អត់ទុកចិត្តគ្នាទេម្នាក់គិតថាម្នាក់ទៀតក៏ហក់លេងម្នាក់ទៀតគិតថាម្នាក់ទៀតហ្នឹងធ្វើជាមើលឃើញអីចឹងទៅចុះស្និទ្ធគាត់ព្យាយាមក្តិចពួកម៉ាក់គាត់ផ្ទះក៏ផ្លូវពួកម៉ាក់គាត់ប៉ុន្តែពួកម៉ាក់គាត់ថាអត់ឃើញទេពួកម៉ាក់គាត់មួម៉ៅបើកទ្វារចុះពីលើឡានស្លឹងមើលទាំងអស់គ្នាប៉ុន្តែអត់ឃើញសោះពេលដែលពួកម៉ាក់គាត់ចុះពីលើឡានសម្លឹងជុំវិញឡានមើលទៅគាត់ក៏បាត់យាយហ្នឹងដែរស្និទ្ធមើលលេងឃើញយាយហ្នឹងឯងទាំងអស់គ្នាគឺមើលលេងឃើញណាគាត់ចាប់ដើមព្រឺសបល់ហ្មងគាត់ដឹងថាច្បាស់ជាមានរឿងអីមិនស្រួលអីចឹងណាពួកម៉ាក់គាត់ក៏ដើរឡើងមកលើឡានវិញពេលដែលពួកម៉ាក់គាត់ឡើងលើឡានវិញពួកម៉ាក់គាត់សួរបញ្ជាក់ថាមុននឹងហែងឃើញស្អីមែនអត់ជឿស្និទ្ធគាត់ថាអត់ថងធ្វើលេងនឹងប្រែងហែងលេងរបៀបគាត់ខ្លាចពួកម៉ាក់គាត់ហ្នឹងណាអត់ទៅជាមួយគាត់ធម្មតានៅពេលដែលយើងឃើញអីចម្លែកយើងចេះតែគិតមុនហ្មងគាត់ថាប្រហែលជាគេឲ្យប្រផ្នូអីមួយអីបើមិនយើងហ៊ានទៅដើរលេងយើងមានគ្រោះថ្នាក់មានអីចឹងណាអញ្ចឹងគាត់ក៏ហត់ពួកម៉ាក់គាត់ថាគាត់ធ្វើលេងធ្វើអីទេអញ្ចឹងគាត់ក៏អង្គុយនៅក្នុងឡានបន្តទៀតហើយពួកម៉ាក់របស់គាត់សួរបញ្ជាក់ទៀតថាហែងឃើញមែនអត់អីអត់គាត់ថាអត់ទេអញ្ចឹងទៅពួកម៉ាក់គាត់ក៏នៅស្ងៀមចឹងទៅអង្គុយបានប្រហែលជាខ្ទង់40នាទីគាត់ក៏ឃើញពួកម៉ាក់ស្រីរបស់គាត់នឹងដើរមកទាំងអស់គ្នាប៉ុន្តែពួកម៉ាក់របស់គាត់ដើរមកអត់មានកាន់កាបូបអីទាំងអស់សុំតែកាបូបដាក់លុយឬក៏កាបូបគ្រឿងសម្អាងឬក៏វ៉ាលីដាក់ខោអាវអីក៏អត់មានឃើញដើរឡើងមកទេគឺដើរមកតែខ្លួនទៅទេទាំងអស់គ្នាដើរខ្លួនមកទៅទេហើយដើរសម្ដៅមករកឡានរបស់គាត់អញ្ចឹងសនិទ្ធទៅពេលឃើញពួកម៉ាក់របស់គាត់អញ្ចឹងហើយក៏បើកទ្វារឡានចុះទៅដើម្បីបើកទ្វារឲ្យចូលទៅពេលគាត់បើកទ្វារទៅឲ្យចូលទាំងអស់គ្នាគាត់ឃើញពួកម៉ាក់របស់គាត់ដើរចូលមកក្នុងឡានច្បាស់ណាស់គាត់រៀបនឹងបើកឡានចេញទៅហើយក៏ស្រាប់តែពួកម៉ាក់របស់គាត់ទើបនឹងដើរចេញមកទេពួកម៉ាក់របស់គាត់ទើបតែដើរចេញពីផ្លូវតូចហ្នឹងទេហើយដៃកាន់កាបូបឡើង2 3កាបូបហើយដើរឡើងរបៀបថាដើររៀងហត់ឡើងមកស្រែកហៅឲ្យពួកគាត់ចុះជួយទៅយកកាបូបផងហើយចុះម្នាក់មួយដែលឡើងមកមុនហ្នឹងជាពីណាគេគាត់ថាពេលហ្នឹងគឺគាត់របៀបថាវល់មែនតើណាសូម្បីតែពួកម៉ាក់គាត់ម្នាក់ហ្នឹងក៏បានឃើញពួកម៉ាក់គាត់ដើរឡើងមកលើឡានហ្នឹងដែរឃើញទាំងពីរនាក់ទាំងអស់គ្នាវាចេញមកគឺឲ្យស្ដែងហ្មងទាំងអស់គ្នាអញ្ចឹងពេលហ្នឹងគឺសនិទ្ធគាត់ចាប់ដើមភ័យមែនតើគាត់ថាអូយអញទៅផ្ទះវិញហើយអត់ស្រួលអីចឹងណាអញ្ចឹងក្នុងថ្ងៃហ្នឹងគាត់នឹងគឺអត់ទាន់បានទៅទេទាំងអស់គ្នាគាត់ទៅដេកនៅផ្ទះរបស់ពួកម៉ាក់គាត់ម្នាក់ហ្នឹងសិនតតែម៉ោង10ព្រឹកបានគាត់បានចេញឡានពីពេញហ្នឹងទៅខេត្តហ្នឹងឯងទាំងអស់គ្នាគាត់ថានៅពេលតាមផ្លូវគាត់ជិះទៅគឺបន់ស្រន់អស់លេងហើយគឺជិះទៅគឺបន់មែនតើដោយសារតែគាត់បានជួបរឿងចម្លែកទុននេះខ្លាំងពេកនឹងអ្នកគ្នាចំពោះរឿងដែលគាត់បានចែករំលែកមកហ្នឹងក៏មានតែប៉ុណ្្នឹងដែរបើសិនជាអ្នកទាំងអស់គ្នាមានរឿងចង់ចែករំលែកចាកុំភ្លេចឆាតមកក្នុង account IG របស់ខ្ញុំផងហើយកុំភ្លេចមួយទៀតណាកុំភ្លេចឲ្យសោះកុំភ្លេចទៅតាមដានទស្សនារឿងបូជាសត្វពស់ធំនឹងធ្វើការចាក់បញ្ចាំងឲ្យគ្រប់រោងភាពយន្តទាំងអស់នៅក្នុងប្រទេសកម្ពុជាចាប់ពីថ្ងៃទី24ខែមេសាឆ្នាំ2025ហ្នឹងទៅរឿងមួយនេះគឺជាស្នាដៃនិពន្ធរបស់ខ្ញុំហើយវាក៏ជារឿងដែលដកស្រង់ចេញពីជីវិតពិតដែរកុំភ្លេចទាំងអស់គ្នាវាជាប្រភេទរឿងភ័យរន្ធត់នឹងឯង